បាទសួស្តីបងប្អូនសិស្សានុសិស្សថ្នាក់ទី5ទាំងអស់គ្នាបាទថ្ងៃនេះលោកគ្រូសូមលើកយកចំណុចទី3ចំណុចទី3នយោបាយការកិរណីតម្លៃរូបិយប័ណ្ណតាមអត្រាប្តូរប្រាក់បាទអញ្ចឹងនៅក្នុងចំណុចទី3នយោបាយការកិរណីតម្លៃរូបិយប័ណ្ណតាមអត្រាប្តូរប្រាក់នេះនៅក្នុងមេរៀនទី12ណានៅក្នុងមេរៀនទី12នយោបាយរូបិយវត្ថុបាទអញ្ចឹងមុននឹងយើងឈានចូលដល់ឆ្លើយសំណួរឬក៏លំហាត់គឺយើងត្រូវស្វែងយល់មេរៀននិងបញ្ញត្តិជាមុន
ដោយមានអត្រាប្តូរប្រាក់1ដុល្លារស្មើនឹង4180រៀលបាទអញ្ចឹងអត្រាប្តូរប្រាក់គេប្រាប់ឲ្យថា1ដុល្លារស្មើនឹង4180រៀលសំណួរគេសួរតើបូណាទទួលបានប្រាក់ប៉ុន្មានរៀលបាទអញ្ចឹងដើម្បីប្តូរប្រាក់ដើម្បីប្តូរប្រាក់រូបិយប័ណ្ណបរទេសឲ្យទៅជាប្រាក់រៀលគឺយើងត្រូវធ្វើវិធីគុណគឺយើងគុណនឹងអត្រាប្តូរប្រាក់បាទណាអញ្ចឹងយើងយក5ដុល្លារនេះ5ដុល្លារវាជារូបិយប័ណ្ណបរទេសហើយអញ្ចឹងទៅគុណនឹងអត្រាប្តូរប្រាក់ទៅនោះវានឹងចេញជាប្រាក់រៀលយើងហើយណាអញ្ចឹងត្រូវចាំណាដើម្បីប្តូរប្រាក់រៀលប្រាក់បរទេសរូបិយប័ណ្ណបរទេសឲ្យទៅជាប្រាក់រៀលគឺយើងត្រូវធ្វើវិធីគុណណាគុណនឹងអត្រាប្តូរប្រាក់អញ្ចឹងគុណនឹង4180រៀលទៅវាស្មើនឹង2900រៀលបាទអញ្ចឹងដូចនេះបូណាទទួលបានប្រាក់2900រៀលតើឥឡូវយើងមើលឧទាហរណ៍ខម្ដងខបាទឧទាហរណ៍ខគេថាធីតាយកប្រាក់យកប្រាក់14000រៀលបដូរយកប្រាក់យូរ៉ូបាទចុងប្រាក់យូរ៉ូហ្នឹងគឺជាប្រាក់រូបិយប័ណ្ណបរទេសហ្នឹងមានន័យថាធីតាយកប្រាក់រៀលនេះណាប្រាក់រៀលគឺ14000រៀលនេះចុងមានថាធីតាយកប្រាក់រៀលយើងហ្នឹង14000រៀលទៅបដូរយកប្រាក់យូរ៉ូទៅបដូរយកប្រាក់បរទេសដោយមានអត្រាប្តូរប្រាក់1យូរ៉ូស្មើនឹង5700រៀលបាទអញ្ចឹង5700រៀលនេះគឺជាតម្លៃគឺជាអត្រាប្តូរប្រាក់ក្នុង1យូរ៉ូណាអញ្ចឹងអត្រាប្តូរប្រាក់ក្នុង1យូរ៉ូគេប្រាប់ឲ្យថា5700រៀលណាហើយគេសួរតើធីតាទទួលបានប្រាក់ប៉ុន្មានយូរ៉ូបាទអញ្ចឹងដើម្បីប្តូររូបិយប័ណ្ណប្រាក់រៀលយើងទៅជារូបិយប័ណ្ណបរទេសវិញគឺយើងត្រូវធ្វើវិធីចែកគឺយើងត្រូវចែកនឹងអត្រាប្តូរប្រាក់ណាបាទអញ្ចឹងយើធីតាមានប្រាក់14000រៀលទៅប្តូរទៅជាយូរ៉ូគឺត្រូវចែកនឹងអត្រាប្តូរប្រាក់គឺចែកនឹង1យូរ៉ូស្មើនឹង5700រៀលអញ្ចឹងចែកទៅស្មើនឹង20យូរ៉ូបាទណាអញ្ចឹងយើងឆ្លើយថាដូចនេះធីតាទទួលបានប្រាក់20យូរ៉ូបានតើឥឡូវយើងចូលដល់បញ្ញត្តិគេណាដើម្បីបដូររូបិយប័ណ្ណបរទេសឲ្យទៅជាប្រាក់រៀលគឺយើងត្រូវយកចំនួនរូបិយប័ណ្ណបរទេសនោះទៅគុណនឹងអត្រាបដូរប្រាក់បានណាអញ្ចឹងដើម្បីបដូររូបិយប័ណ្ណបរទេសឲ្យចេញជាប្រាក់រៀលយើងគឺយើងត្រូវយកចំនួនរូបិយប័ណ្ណបរទេសនោះទៅគុណនឹងអត្រាបដូរប្រាក់នឹងទី1ទី2ចំណុចទី2ដើម្បីបដូរប្រាក់រៀលជារូបិយប័ណ្ណបរទេសវិញមានថាយើងចង់បដូរប្រាក់រៀលយើងនឹងឲ្យចេញជារូបិយប័ណ្ណបរទេសវិញគឺយើងត្រូវយកចំនួនប្រាក់រៀលយើងទៅចែកនឹងអត្រាបដូរប្រាក់បាទអញ្ចឹងរបៀបបដូរប្រាក់គឺមានតែ2ចំណុចហ្នឹងទេណាចំណុចសំខាន់គឺមានតែ2ចំណុចទេរបៀបបដូរប្រាក់គឺយើងត្រូវចាំតែ2ចំណុចហ្នឹងទេគឺទី1ប្រសិនបើយើងចង់បដូររូបិយប័ណ្ណបរទេសហ្នឹងឲ្យគិតជាប្រាក់រៀលយើងគឺយើងត្រូវគុណនឹងអត្រាបដូរប្រាក់
hai bao dương chấm nói tipi bao dương chong đồ prạ ria dương ơi ơi chân chia rupee ban bờ tây kê vĩnh cứ dương trở thở vị thị trai cứ trai những ạt trà đồ prạ đó nè tỏ là dương châu đo lầm hát tim mũi kê bị chia dương châu đồ rupee ban khang cấm chia prạ ria bà chồng này ạt trà đồ prạ kê prạ bay mũi mũi đô la sma nâng buôn pon mờ roi hai sập ria không mũi đô la lại dùng mớ có 20 đô la khó 35 đô la tạo chung dùng đồ máu đồng bay đồ prạ đồng bay đồ rupay bán bỏ tay tới chi prạ riêu dân cứ dân trở thuở vị thị cun cứ cun nâng ạt trạp đồ prạ chung dù 20 đô la tức cun nâng ạt trạp đồ prạ đại kỳ prạp nâng khẳng lớ cứ buôn buôn mà rồi 20 riêu chung cun tới với smile mắn bạn cứ smile mập phì mơn bạn á mập phì mơn rồi cứ dân hạ thả pi sáng sôn mơn 7500 riel บาทจ้อง 50 ดอลลาร์คือสมานึง 5250 3 đọp rồi bọn mớn sáng liền bạn trong pi rồi 20 đô la cũng nâng buôn bọn mà rồi 20 riêl ní cứ mà nâng mùi liền xôn sáng bây mớn bằng pi bọn pram rồi riêl bạn đọc bê khô ní cứ pram rồi 70 đô la dân bắt đầu tới chi bạc riêl dân cũng nâng mặt trạp đồ bạc máu cứ mà nâng pi liền bây sáng 65,500 ប៉ុន្តែប្រាក់ដុល្លារនិងប្រាក់បាតវាសុទ្ធតែជារូបិយប័ណ្ណបរទេសទាំងអស់ជាប្រាក់រៀលបដូរទៅជាប្រាក់រៀលហើយអត្រាបដូរប្រាក់គឺ 1,235 บาทគុណទៅគឺស្មើនឹង 7,431 រៀលខ7,000 រៀលខ១៣៣៣បាទគឺស្មើនឹង 17,280 រៀលបាទគោម្ដងគោនឹងខគោគឺយើងមានប្រាក់បាតយើង 450 បាត hai khơ dân cư bà mùi rồi chất sắp bà mùi bát trong dịp đấu con nâng ạ trà bà đô bà máu buôn rồi hạ sắp bát con nâng ạ trà bà đô bà dân cư mùi rồi mà phê bà mùi con máu cứ sma bát cứ sma bà mơn bà mùi bán bà mùi rồi riêng bà nó trong buôn rồi hạ sắp bát nâng cư bà đô tới cư dân con nâng ạ trà bà đô bà tức sma bà mơn bà mùi bán bà mùi rồi riêng khơm đóng cư dân miền bà mùi rồi chất sắp bà mùi bát con ngạc trà bà đồ bà tớ cư sma nâng bà mùi mơn bà mùi bọn bà mùi rồi bát sắp buôn riêng bản chẳng dân miền bà bát dân bà mùi rồi chất sắp bà mùi bát dân con bà đồ tàu chì bà riêng dân con ngạc trà bà đồ bà tớ cư sma nâng bà mùi mơn bà mùi bọn bà mùi rồi 84 riel บาทลมหัดที่ 2 นะต่อเลยลมหัดที่ 2
ដើម្បីទទួលបានវីដេអូមេរៀនថ្មីៗបន្តបន្ទាប់ទៀតបាទសូមអរគុណ